នាងខ្ញុំឈ្មោះអ៊ុនស្រីមុំអ៊ុនស្រីមុំអាយុ42ឆ្នាំរស់នៅស្រុកអង្គរបរីឃុំព្រៃផ្ទោលខេត្តតាកែវកន្លងមកនេះមុនពេលដែលអ្នកបងបានប្រើប្រាស់ជាមួយនឹងផលិតផលវិហូបតែអ្នកបងមានអាការៈធ្វើទុកអ្នកបងបែបមួយវិញដែរបងឈឺចង្កេះឈឺចង្កេះចាឈឺចង្កេះក្តៅចង្កេះចាក់មកស្អឹងខ្នងស្ពឹកជើងសំខាន់ក្តៅហើយនឹងចាក់ដោតពេញខ្នងយើងហ្នឹងហ្មងអូចាបាទអ្នកបងឆ្លប់ឲ្យទៅប៉ែតឆ្លោះតសៃមើលតែថាមានបញ្ហាអីវិញដែរគេថាខ្ញុំមកលាតតសៃស្អឹងខ្នងអូលាតតសៃស្អឹងខ្នងតែម្ដងចាអញ្ចឹងទៅវាចាប់ផ្ដើមចាក់ចាចាក់ក្តៅក្តៅហ្នឹងលោកគ្រូក្តៅដូចគេដុតខ្នងយើងអញ្ចឹងវានិយាយចង់វាជួយដេញពីក្រមទៅចាក់ស្អឹងខ្នងអញ្ចឹងដេញមកដល់បោះដៃផុតនេះហើយស្ពឹកទឹកជើងហើយខ្ញុំឡើងថ្នាក់ក្តិចក្តិចខ្នងខ្ញុំឡើងស្ពឹកហ្មងហើយដល់ពេលខ្ញុំឈឺខ្លាំងមែនទែនងាកទៅចាក់ងាកទៅចាក់អូហើយចុះចាក់ដល់បាតជើងចាក់ដល់ផ្លូវនឹងវិញទាំងសងខាងឬក៏មកចំហៀងតាមចំហៀងនេះលោកខាងខាងណាខ្លាំងខាងស្វែងចាក់ដល់បាតជើងហើយនឹងតាគៀកយើងនេះវារៀងចាក់ក្នុងស្អឹងក្នុងតាគៀកហ្នឹងហ្មងលោកឈឺខ្ទមពីខាងក្នុងមកតែម្ដងចាឈឺហ្មងហើយទៅលើអាការៈនេះពីមុនមកបងធ្លាប់បានរត់ដំណោះស្រាយប្រើប្រាស់ផលិតផលអីផ្សេងទេបងខ្ញុំហូបថ្នាំពេទ្យដែរតែហូបអត់បាត់ហូបទៅដាក់ទៅអត់បាត់ចាដាក់ទៅដោយអត់ត្រូវអត់បាត់អញ្ចឹងចាដាក់ទៅតែមានបានធូរជាងមុនបន្តិចទេអត់អត់ធូរអូអត់ធូរសោះតែម្ដងចាដល់ពេលខ្ញុំឃើញថ្នាំរបស់លោកគ្រូនេះខ្ញុំតាមដានយូរដែរខ្ញុំមិនទៅនេះខ្ញុំតាមដានប្រហែលជាຕົងកន្លះខែខ្ញុំអុកពេកនឹងមើលបាទមើលឲ្យជួយអតិថិជនដែរគេហូបទៅគេថាធូរដល់ពេលអញ្ចឹងទៅខ្ញុំក៏តាក់ទងទៅលោកគ្រូជាថ្នាំនឹងយកមកហូបបាទចាបាទហើយដល់ពេលខ្ញុំយកមកហូបក៏ទៅប្រហែលជាຕົងទៅប្រទេសខ្ញុំដឹងអញ្ចឹងអត់ទៅប្រទេសទេចាខ្ញុំដឹងអន់ជុងអន់ចាក់អន់អាឡែងជុងចង្កេះចាក់ស្អឹងខ្នងអន់បាទចាហើយដល់ស្អឹងខ្នងអន់ចាអន់ហើយនៅក្តៅដែរប៉ុន្តែវាក្តៅតិចជាងមុនបាទដល់ពេលខ្ញុំហូបជាងពីប្រអប់ជាងនេះមកដល់រហងៃនេះគឺខ្ញុំថាខ្ញុំសឹងថាជា 80% ឯងអូជាង 80% ហើយចាអាការៈចាំងបាត់អស់ហើយហើយខ្ញុំធ្វើការធ្ងន់បានវិញមិនដូចមុនតែទឹកតែកន្លះធំទៅត្រង់នោះខ្ញុំយូរអត់បានហ្នឹងយូរភ្លាមជុំភ្លាមលើកធ្ងន់អីអត់បានទេចាឥឡូវខ្ញុំធ្វើបានធម្មតាវិញធ្លាប់ឃើញគេពីមុនមកមានអាការៈនឹងច្រើនហើយទៅជាធ្ងន់យ៉ាងដែរអត់ទេបងធ្លាប់ឃើញនឹងម្ដាយខ្ញុំម្ដាយខ្ញុំគាត់អាលេតសៃអញ្ចឹងបាទជួយចូលជាង10ឆ្នាំហើយបាទឃើញគាត់ខ្វិនហើយឥឡូវហ្នឹងគាត់ជាកដៅរួចវិញហើយឃើញគាត់អញ្ចឹងបាទខ្ញុំភ័យហ្នឹងហូបបាទបាទហូបរស់ឆ្នាំរស់អីហូបកុំឲ្យដូចគាត់ហ្នឹងហើយពួកយើងមានម្ដាយម្ដាយផ្ទាល់ហ្នឹងមកអាលេតសៃហ្នឹងគាត់អាលេតដូចខ្ញុំអញ្ចឹងគាត់អាលេតសៃស្អឹងខ្នងហើយឈឺចាក់ជើងអញ្ចឹងគាត់ថាកូនឯងដូចម៉ែអញ្ចឹងទៅរស់ឆ្នាំផឹកហើយកុំឲ្យដូចគាត់បាទចុងសរុបមកវិញអាការៈនេះគឺឈឺចាក់មកខ្លាំងមែនទែនចាក់មកខ្ទោកខ្ទោកតាមតសៃចាក់ដល់ផ្លូវបាទជើងទៀតចាសម្រានក៏មិនបានធ្វើការងារធ្ងន់ក៏មិនកើតចាចុះបងដំបងបានស្គាល់វាហូបតាមរយៈណាវិញដែរខ្ញុំមើលក្នុងទូរស័ព្ទខ្ញុំចូលក្នុងផេកខ្ញុំមិនអស់មើលហើយសំខាន់ខ្ញុំមិនទាន់ជឿខ្ញុំមើលអតិថិជនដែលគេធ្លាប់ប្រើបាទខ្លះគេថាហូបមកប្រទេសបាត់ខ្លះគេថាហូបតែ2ថ្ងៃ3ថ្ងៃធូរអញ្ចឹងខ្ញុំតែតាមដានឆែកមើលទៅបាទខ្ញុំក៏ចង់សាកបាទខ្ញុំក៏តាក់ទងទៅខាងលោកគ្រូបាទហើយដល់ពេលខ្ញុំយកមកហូបពិតជាប្រកែកដូចលោកគ្រូថាមែនពិតដូចគេអ្នកខ្ញុំដូចអតីតជនដែលគេប្រាប់ហ្នឹងចាប់ប្រាប់បាត់ទៅលើអាការៈណាមុនគេណាបងចាក់ដោតចាក់ដោតចាចាក់ដោតខាងក្រោយហ្នឹងតែម្ដងស្អឹងខ្នងចុះមកជើងចាក់ខ្លាំងមកលោកគ្រូចាក់ឲ្យយើងរឹងស្កូតរឹងហ្មងវាអត់ចង់រួចហ្មងវាជាប់ទៅសៃផងអីផងចាហ្នឹងហើយលឿនជាងទៅគឺចាក់ស្អឹងខ្នងហ្នឹងហ
ើយដល់ខ្ញុំប្រើបានចូលពីប្រអប់ហ្នឹងបាត់ក្តៅខ្លាំងខ្នងបាត់អីអស់លេងក្តៅបាត់ជើងបាត់អីក៏បាត់អស់អញ្ចឹងពីប្រទេសដំបងចាប់ផ្ដើមធូរពុកអស់ពីប្រអប់ចាប់ផ្ដើមបាត់សុវ័យចិត្តដែរទេអ្នកបងសុវ័យចិត្តឥឡូវនេះក្នុងខ្លួនអ្នកបងបានធូរប្រហែលជាប្រមាណ100%ដែរនិយាយចាំ 80% 90% លោកគ្រូសិនតែទាំងអស់ហ្មងកុំឲ្យថានិយាយថាដូចអួតឆ្នាំឡើងទៅសិនតែទាំងអស់ហ្មងបាទប៉ុន្តែថាតែ 80-90 ទេព្រោះអីខ្ញុំទៅអត់ជាងពីប្រអប់កន្លះបាទនៅពីប្រអប់ជាងទៀតបាទបាទណាបងអាការៈខ្ញុំនឹងទៅវិជ្ជាប្រហែលជាຕົង2ឆ្នាំហើយប៉ុន្តែវាអត់ឲ្យឈ្ងន់ខ្លាំងដូចតាំងពីខែ9មកលោកគ្រូបាទខ្ញុំចិត្តតែដេកយកទៅវារោលចិត្តតែបាទវាក្តៅហើយវារោលចាក់មកស្អឹងខ្នោះតែឥឡូវនេះបានផលពិតប្រាកដមែនចាបានផលពិតប្រាកដមែនអត់មានថាលើសអីឯងនេះត្រង់បងខ្ញុំសប្បាយចិត្តបានខ្លួនឯងជាចឹងសប្បាយចិត្តមែនតែនហ្មងនិយាយតាមការពិតណាបងចានិយាយពិតអត់កុហកអីមានខាងក្រុមហ៊ុនណាបងប៉ុណ្ណេះកូននៅទៅទៅឯងថាតែខ្វិនអីចឹងទៅមានណាមើលថែសារកូនត្រូវបងត្រូវចាសុខភាពសំខាន់ណាខ្ញុំឃើញណាស់ម្ដាយខ្ញុំស្រាប់ហើយបាទបាទមកបានបងប្អូនតែចង់ជាឈឺជាមួយដូចខ្ញុំហ្នឹងមកជាឆ្នាំវាហូបនឹងហូបប៉ះជាមិនខុសមិនប៉ះជាមិនខុសបំណងឯងព្រោះអីខ្ញុំតែស្ទល់ហើយខ្ញុំហូបបាត់ហូបបាត់ទៅបាត់មែនបាទមានខាងក្រុមហ៊ុនណាមកសុខប៉ុន្តែបងឲ្យនិយាយល្អទេអត់ទេបងខ្ញុំបានតែជាខ្ញុំអស់ចង់ងប់ខ្ញុំប្រាប់ថាលោកគ្រូឲ្យតែជាខ្ញុំជួយសុបតៃលោកគ្រូឯងឲ្យវាដឹងឲ្យច្រើនគ្នាប៉ះអត់មិនកុហកអត់មានអីទេព្រោះខ្ញុំជាខ្ញុំបាត់ក្តៅខ្ញុំបាត់ចាក់បាត់ខ្លួនសំខាន់មែនបាទ